ខ្ញុំពិតជាចង់ជួយគ្រួសារលោកពុកណាស់ប៉ុន្តែខ្ញុំអណៃទេកេសរពុកនឹងមានអែមនឹងសូរិយាជាគ្នាគ្នាពុកនឹងអាចស្ដារកិត្តិយសគ្រួសារយើងមកវិញបានចុះពេលនេះលោកសេដ្ឋីត្រូវការអីមិនក៏ត្រឡប់មកជួងផ្ទះខ្ញុំវិញបានលោកពូឆ្លាតណាលោកពូត្រូវតែចូលដៃជាមួយខ្ញុំគ្រាន់តែលះបង់សេចក្ដីញាតដែលអាក្រក់មកឲ្យខ្ញុំដើម្បីសងសឹកតែប៉ុណ្ណោះលោកពូនេះលោកពូផ្លេចហើយមែនអត់ហើយខ្ញុំនឹងមានអ្នកចំណាសឯកនោះក៏ជាស្ត្រីនឹងគ្នាដែរលោកពូងូតទឹកប៉ុណ្ណឹងក៏មិនចេះងូតខ្លួនឯងដែរហើយចាំបំលយើងមកនេះបានអាណាងូតឯងឬមួយក៏ចាំឲ្យកូនប្រសាម្នាក់នេះងូតឲ្យហើយពូមើលឃើញថាងូតជំនួយរបស់ឯងក៏បានដើរផងដែរតើពូចង់លោកពូបើស្បតតែជំនួយជាងបានឡើងមកវិញមែនប៉ុន្តែខ្ញុំទំតែចាប់ដើរ